ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើទឹកជ្រលក់ពីរប្រភេទទី1គឺជាទឹកសង់ខ្យាស្លឹកតើយទី2គឺជាទឹកខ្ទិះដូងដែលយើងអាចយកទៅញ៉ាំជាមួយនឹងចេកអាំងនំប៉័ងឬក៏ចាខ្វៃបាន តាមពិតទៅគឺខ្ញុំធ្លាប់បានបង្ហាញពីរបៀបធ្វើទឹកខ្ទិះដូងនេះជាច្រើនដងរួចមកហើយ ចំពោះគ្រឿងផ្សំគឺតែមួយទេគ្រាន់តែយើងផ្លាស់ប្ដូរនៅវិធីធ្វើបន្តិចបន្តួចទៅតាមកាលៈទេសៈថាតើយើងនឹងយកទឹកខ្ទិះដូងនោះទៅញ៉ាំជាមួយអ្វីចា៎អញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមឲ្យបងប្អូនទាំងអស់គ្នាជួយ Like និង Share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច Subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fan ហើយនិង Facebook Page តោះអញ្ចឹងយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាចំពោះខ្ញុំនឹងយកទឹកជ្រលក់ទាំងពីរមុខហ្នឹងមកញ៉ាំជាមួយនឹងចេកអាំងដូច្នេះគឺខ្ញុំត្រូវការចេកណាំវ៉ាទុំ1ស្និតឬមួយក៏បងប្អូនអាចប្រើជាចេកស្ទើរទុំក៏បានដែរចំណែកឯខាងនេះវិញគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកសង់ខ្យាស្លឹកតើយមានដូចជាស្ករស១០០ក្រាមម្សៅឆាឬក៏ម្សៅពោតនឹងចំនួន២ស្លាបព្រាបាយ ទឹកខ្ទិះដូងចំនួន1ខាប់ឬក៏២៥០មីលីលីត្រទឹកដោះគោស្រស់1ខាប់ឬមួយក៏២៥០មីលីលីត្រដែរពងមាន់1គ្រាប់អំបិលកន្លះស្លាបព្រាកាហ្វេហើយនិងស្លឹកតើយចំនួន10សន្លឹកចាននេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកខ្ទិះដូងមានដូចជាស្ករស១ស្លាបព្រាបាយកន្លះម្សៅឆា១ស្លាបព្រាបាយទឹកខ្ទិះដូង1ខាប់ឬក៏២៥០មីលីលីត្រស្លឹកតើយ៣សន្លឹកស្លឹកខ្ទឹម ហើយនឹងអំបិល១ភាគ៤ស្លាបព្រាកាហ្វេឥឡូវនេះគឺយើងអាចមកចាប់ផ្ដើមធ្វើបានហើយជាដំបូងគឺយើងត្រូវយកចេកនោះមកបកសំបកចេញបន្ទាប់មកដោតវាជាចង្កាក់រួចហើយយកវាទៅដាក់អាំងចំពោះចេកនេះប្រសិនបើបងប្អូនមានពេលវេលាគ្រប់គ្រាន់គឺបងប្អូនអាចយកវាទៅដាក់ហាលថ្ងៃជាមុនសិនក៏ល្អដែរ បន្ទាប់ពីដោតចង្កាក់រួចហើយគឺបងប្អូនអាចយកវាមកដាក់អាំងនៅក្នុងសីតុណ្ហភាពទាបល្មមចាបន្ទាប់ពីយើងដាក់អាំងចេករួចហើយគឺយើងនាំគ្នាមកហាន់ស្លឹកខ្ទឹមទុកឲ្យហើយដើម្បីយកទៅធ្វើទឹកខ្ទិះដូងគល់ខ្ទឹមនេះគឺខ្ញុំអត់យកទេគឺខ្ញុំយកតែស្លឹកមកហាន់ជាកំណាត់ខ្លីៗតូចៗ បន្ទាប់មកទៀតគឺយើងត្រូវយកស្លឹកតើយនោះទៅលាងទឹកចេញឲ្យស្អាតរួចហើយយកវាមកកាត់ជាកំណាត់ខ្លីៗដើម្បីត្រៀមយកទៅធ្វើទឹកសង់ខ្យាស្លឹកតើយកាត់ស្លឹកតើយរួចរាល់ហើយគឺយើងត្រូវយកវាមកកិនជាមួយនឹងទឹកដោះគោស្រស់នោះតែម្ដង ពេលនេះគឺយើងបានច្រោះយកសរសៃស្លឹកតើយចេញរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកលាយគ្រឿងផ្សំទាំងអស់គ្នាជាដំបូងគឺយើងត្រូវគោះពងមាន់ដាក់នៅក្នុងចានធំមួយរួចហើយត្រូវវាយវាឲ្យឡើងបន្តិចបន្ទាប់មកទៀតគឺត្រូវចាក់ស្ករសហើយនិងអំបិលចូលរួចហើយច្របល់គ្នាឲ្យសព្វ បន្ទាប់ពីស្ករសជាមួយនឹងអំបិលចូលគ្នាបានសព្វជាមួយនឹងពងមាន់នោះហើយគឺយើងត្រូវយកទឹកស្លឹកតើយនោះមកត្រងដាក់ចូលទៅក្នុងចាននោះដែរក្រោយមកទៀតគឺត្រូវចាក់ទឹកខ្ទិះដូងនោះចូលទៅរួចហើយច្របល់គ្នាឲ្យចូលគ្នាបានសព្វល្អ ជាចុងក្រោយយើងនឹងចាក់ម្សៅឆានោះចូលទៅរួចហើយត្រូវកូរឲ្យវារលាយសព្វនៅក្នុងទឹកនោះរហូតដល់លែងមានដុំម្សៅនៅក្នុងនឹងទៀតឥឡូវនេះគឺយើងបានត្រៀមទឹកសង់ខ្យានឹងរួចរាល់ហើយអញ្ចឹងយើងនាំគ្នាយកវាទៅចម្អិនទាំងអស់គ្នាមុននឹងចាក់ចូលឆ្នាំងគឺយើងត្រូវកូរវាឡើងវិញម្ដងទៀតផង ដើម្បីជៀសវាងកុំឲ្យសល់ដុំម្សៅឬមួយក៏កាកពងមាន់នៅក្នុងនោះគឺយើងត្រូវច្រោះវាម្ដងទៀត
នៅពេលដែលយើងចាប់ផ្ដើមចំអិនទឹកសង់ខ្យាស្លឹកតើយនេះភ្លើងគឺជារឿងសំខាន់មែនទែនអញ្ចឹងចំពោះភ្លើងគឺយើងត្រូវប្រើភ្លើងដែលទាបបំផុត ប្រសិនបើយើងប្រើភ្លើងខ្លាំងតែបន្តិចពេលនោះទឹកសង់ខ្យារបស់យើងនឹងឡើងកោកភ្លាមហើយនឹងកកដុំៗភ្លាមតែម្ដង ដូច្នេះបងប្អូនទាំងអស់គ្នាត្រូវរក្សាកម្ដៅបែបនេះរហូតដល់ទឹកសង់ខ្យារបស់យើងនឹងឡើងកោកហើយនឹងខាប់បានល្អ អញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវកូរវាឲ្យជាប់ដៃបែបនេះបើមិនអញ្ចឹងទេវាអាចនឹងកកហើយនឹងខ្លោចនៅបាតឆ្នាំងនៅពេលដែលទឹកសង់ខ្យារបស់យើងឡើងខាប់បានប៉ុណ្ណេះហើយគឺបងប្អូនអាចប្រើជាឧបករណ៍វ៉ៃពងទាមកកូរវានៅលើភ្លើងគឺមានលក្ខណៈងាយស្រួលជាងចាពេលនេះទឹកសង់ខ្យាស្លឹកតែរបស់យើងគឺបានរួចរាល់ហើយប្រសិនបើបងប្អូនចូលចិត្តខាប់ជាងនេះទៀតគឺបងប្អូនអាចបន្តកូរថែមបន្តិចទៀតបាន ចាឥឡូវនេះគឺយើងនាំគ្នាមកមើលពីរបៀបធ្វើទឹកខ្ទិះដូងវិញម្ដងជាដំបូងគឺយើងត្រូវចាក់ទឹកខ្ទិះដូងនោះចូលទៅក្នុងឆ្នាំងចំពោះភ្លើងគឺយើងប្រើភ្លើងមធ្យមកូរទឹកខ្ទិះដូងនៅលើភ្លើងឲ្យវាក្តៅបន្តិចហើយពេលនោះគឺយើងអាចដាក់ស្លឹកតើយចូលស្ករសហើយនិងអំបិលបន្តមកទៀតគឺយើងត្រូវកូរស្ករសជាមួយនឹងអំបិលនោះឲ្យវារលាយល្អ នៅពេលដែលស្លឹកតើយមានចេញក្លិនឈ្ងុយហើយពេលនោះគឺបងប្អូនអាចស្រង់ស្លឹកតើយនោះចេញបានបន្ទាប់មកគឺយើងត្រូវយកម្សៅឆានឹងមកលាយទឹករួចហើយត្រូវកូរឲ្យវារលាយសព្វសិនពេលនេះគឺបងប្អូនត្រូវបន្ថយភ្លើងនឹងមកនៅទាបវិញរួចហើយត្រូវចាក់ទឹកម្សៅឆានោះចូលទៅម្ដងបន្តិចហើយកូរឲ្យជាប់ដៃ ឥឡូវនេះទឹកខ្ទិះដូងរបស់យើងគឺបានឡើងខាប់ល្អហើយដូច្នេះគឺបងប្អូនអាចដាក់ខ្ទឹមដែលយើងបានហាន់រួចនឹងចូលទៅរួចហើយត្រូវច្របល់ស្លឹកខ្ទឹមជាមួយនឹងទឹកខ្ទិះដូងនោះបន្តិចគឺបងប្អូនអាចលើកវាចុះបានជាការស្រេច បងអែមរបស់យើងទាំងពីរមុខហ្នឹងគឺធ្វើបានរួចរាល់ហើយអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចខមមិននៅខាងក្រោមបានហើយចាំជួបគ្នានៅក្នុងវីដេអូបន្តបន្ទាប់ទៀតអរគុណច្រើនជម្រាបលា